លោកម៉ាឌូរ៉ូត្រូវបាននាំខ្លួនទៅដល់ទីក្រុងញូវយ៉កហើយក្រោយពីប្រតិបត្តិការយោធាអាមេរិកនៅវេណេស៊ុយអេឡាប្រធានាធិបតីវេណេស៊ុយអេឡាលោកនីកូឡាស់ម៉ាឌូរ៉ូត្រូវបានមកដល់ទីក្រុងញូវយ៉កបន្ទាប់ពីលោកនិងភរិយារបស់លោកត្រូវបានចាប់ខ្លួនក្នុងអំឡុងពេលវាយប្រហាររបស់សហរដ្ឋអាមេរិកលើប្រទេសវេណេស៊ុយអេឡានេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានអាមេរិកធំៗដូចជា CNN, ABC, Reuters នាវាចម្បាំងអាមេរិក USS Iwo Jima បានដឹកលោកម៉ាឌូរ៉ូនិងភរិយាទៅដល់ទីក្រុងញូវយ៉កអមដំណើរដោយកងកម្លាំង Delta Force បន្ទាប់មកលោកនឹងធ្វើដំណើរតាមឧទ្ធម្ភាគចក្រនិងបន្ទាប់មកធ្វើដំណើរតាមរថយន្តទៅកាន់ទីតាំងមួយនៅក្នុងទីក្រុងញូវយ៉កដើម្បីសាកសួរមុនពេលត្រូវឃុំខ្លួននៅក្នុងពន្ធនាគារនាវាចម្បាំងអាមេរិក USS Iwo Jima បានដឹកលោកម៉ាឌូរ៉ូនិងភរិយាទៅដល់ទីក្រុងញូវយ៉កអមដំណើរដោយកងកម្លាំង Delta Force បន្ទាប់មកលោកនឹងធ្វើដំណើរតាមឧទ្ធម្ភាគចក្រនិងបន្ទាប់មកធ្វើដំណើរតាមរថយន្តទៅកាន់ទីតាំងមួយនៅក្នុងទីក្រុងញូវយ៉កដើម្បីសាកសួរមុនពេលត្រូវឃុំខ្លួនក្នុងពន្ធនាគារ